ខេតកោះកុងស្ថិតក្នុងចិត្តខ្ញុំជាឋានសួគ៌សុខភិរមខ្សែខ្សាសុខុមដែលខ្ញុំស្នេហាទេសភាពទាំងឡាយសពសាយគុណធីគឺជាគ្រឿងអលង្ការមករចនាសម្រស់កងកងស្រមៃដូចថិតនីឋានគេណនិរិភូមិឋានបវតបតែលំអដូចងោពេពុនទុំលើក្បាលទូកដែលសំត្រើត្រង់សក់វែងរលលើរលោងភាក់ផោផងដូចគេណរៃជាប់ចិត្តគយគុណអរណរីរះទូមីដេដាំកំរប្រតិទេសភាពប្របីជាប់ចិត្តគួយគុណសាយនសម័យរងលោករងលេងចាំងរះស្មីដូចពេជ្រឆ្នៃរចនាពេលឆ្លោះពោគ្រប់យ៉ាអង្គុយក្រោមដើមកំកាសំអិតសំអាងូតទឹកដតឡាក្លាស្លៀកពាក់ខ្លីអាវស្តើងសងហាខ្យល់ផាត់មកបាំងកាយាកប់នេត្រាបុប្ផាចិត្តគួយគុណសាយនសម័យរងលោករងលេងចាំងរះស្មីដូចពេជ្រឆ្នៃរចនាមីរីស្លៀកពាក់ឆ្លោះពោគ្រប់យ៉ាអង្គុយក្រោមដើមកោងកាសំអិតសំអាងូតទឹកដតឡាក្ល
ះស្លៀកពាក្យខ្លីអោស្ដាសងហាខ្យល់ផាត់មកបាំងកាយាកប់នេត្រាបុផាកោះ